សួស្តីអ្នកនរគ្នាបាទឥឡូវកង់របស់យើងហើយឯអ្នកនរគ្នាអាកង់ខ្ញុំចូលព្រៃហ្នឹងនេះដុំកាំចាស់ដដែលខ្នងចាស់ដែរទេហើយដុំបាញ់ថ្មីទេអ្នកនរគ្នាហើយខ្ញុំបាញ់ពណ៌ស្វាយស៊ីអត់អ្នកនរគ្នាស៊ីអដុំរបស់ខ្ញុំណានេះខ្ញុំរៀបចុះខែអញ្ចឹងណាដាក់កង់ក្រោះអ្នកនរគ្នាដែលខ្ញុំធ្វើឲ្យប្លែកអញ្ចឹងណាខ្មៅកាំម៉ៃអានេះដាក់ជាមួយស្វាយមកនេះចឹងមកមានអីស្អាតមួយយ៉ាងបាទអានេះកាំចាស់របស់ខ្ញុំខ្នងចាស់ណាអ្នកនរគ្នាខ្ញុំតបាញ់ថ្នាំថ្មីទេហើយយកឲ្យគេរឹតឲ្យអញ្ចឹងណាអ្នកនរគ្នាហើយខ្ញុំដាក់ក្បាលកាំតិចកប៉ែនទៅហើយនេះក្បាលកាំណាអញ្ចឹងមើលទៅវាអត់ថ្មីទេវាចាស់ទៅដែរទេដែលតោះថាខ្ញុំចូលព្រៃទៅវាដាក់ក្រូមេវាឆាប់ចាស់អាកម្មហ្នឹងណាឥឡូវដាក់ពណ៌ខ្មៅបណ្ដោយណាអ្នកនរគ្នាអូខេចង់បានអវ៉ាន់នេះចាំឆាតមកអវ៉ាន់ចូលមុនហ្នឹងនេះច្បាក់មញងបាទតម្លៃធូរថ្លៃទេអានេះមួយសេតមួយសេតណាមានគ្រប់ពណ៌មានដូចជា5 6ពណ៌ដែរអ្នកនរគ្នាមាន14 32 14 30ចង់បានមួយណាចាំឆាតមកអ្នកនរគ្នាអានេះអវ៉ាន់ប្អូនកំងហើយនឹងប៊ុយស៊ីប៊ុយស៊ីមក5មកបាន5ហើយប្អូនយកមួយឯងឥឡូវនៅសល់តែ4ទេណាដាក់អសង់អាវែល MSX ដាក់បានណាអ្នកនរគ្នាអានេះមិនលេងម៉ាស៊ីនលេងអីដាក់ត្រង់ណាជំនួយឲ្យវាភ្លឺខ្លាំងខ្ញុំស្អែកខ្ញុំយកដាក់ម៉ូតូខ្ញុំមកគ្រាប់អីព្រោះម៉ូតូខ្ញុំ20000គីឡូខ្ញុំដូរឥឡូវឡើង30000ទេធម្មតាដូរឯអ្នកនរគ្នាជាងយើងដូរហើយមុននឹងចុះខែជាងទៅឆែកវាអញ្ចឹងណាវិស៊ីនេះល្អប្រើដែរវាមកមុំតម្លៃទទួលយកបានហើយគុណភាពវាវាមិនសូវល្អហ្មងវាគាត់មកជាងស៊ីនដែរនិយាយត្រង់ទៅអ្នកនរគ្នាតម្លៃវាធូរចង់បានចាំឆាតមកនៅសល់3គ្រាប់ឯងខ្ញុំដាក់ខ្លួនឯងមួយគ្រាប់ម្ដងហ្នឹងនឹងឲ្យយកដាក់ឯងព្រោះមកពីរជើងអីគេយកអស់រហូតអញ្ចឹងមកម្ដងហ្នឹងគឺព្រលឹមឡើងគឺដាក់របស់ខ្លួនឯងបណ្ដោយអញ្ចឹងសល់តែ3ទេសល់3នេះណាអញ្ចឹងចង់បានឆាតមកបាទតម្លៃធូរធូរទេហើយនឹងផ្លូវនេះផ្លូវអ្នកនរគ្នាអឺអ្នកដែលដូរបូមកវែវដាក់ផ្លូវស៊ីនផាជាខ្លីហីអានេះផ្លូវឯណុកអាល្អអ្នកនរគ្នាផ្លូវឯណុកអាល្អអ្នកក្បែរណុកវានឹងតាន់ណាអ្នកនរគ្នាអញ្ចឹងមានមានមុខមានក្រោយអានេះប្អូនកំងពីដើមហ្នឹងប្អូនកំងអញ្ចឹងណាប្អូនកំងយកទេអញ្ចឹងខ្ញុំម៉ូតូខ្ញុំខ្ញុំដាក់ផ្លូវស៊ីនវែងដាក់វាស់វែងហើយខ្ញុំដាក់អនុបិទទេអ្នកនរគ្នាអញ្ចឹងពីចិត្តខ្ញុំដាក់ផ្លូវនឹងដែរនឹងតាន់ណាអ្នកនរគ្នាមើលក្បាលគេមានមុខមានអីអែមតាតម្លៃតម្លៃសមរម្យទេបាទដែលផ្លូវអញ្ចឹងភាគច្រើនយើងដាក់ល្អទៅកុំដាក់អាអន់អីអន់វាឆាប់របូតក្បាលនិយាយត្រង់ណាបើខ្ញុំធ្លាប់របូតក្បាលហ្នឹងណាអញ្ចឹងយើងជិះទៅខេត្តទៅអីប្រយ័ត្នដែរចង់បានខ្ញុំឆាតមកខ្ញុំកំងទៀតបានណាហើយអូខេអាវ៉ាន់ខ្សែកែងនេះអាខ្សែកែងនេះដាក់8.1អត់កើនទេអ្នកនរគ្នាខ្ញុំយកមកតេស្តវាដំបូងណាអានេះបាក់បានកប៉ែនធម្មតាដាក់8.1អត់កើតទេដាក់បាន Brembo 2 piston Brando អីគឺដាក់បានតែ8.1គឺដាក់អត់កើតហ្មងព្រោះក្បាលវាធំហ่ะអានេះក៏ធំដែរនិយាយរួមគឺអត់ត្រូវតែហ្មងអញ្ចឹងអូខេកំងមកយកមកមួយសាក់គឺត្រូវព្រោះកំងមកច្រើនទៀតចប់បណ្ដោយអញ្ចឹងមានតែយកអាកែងនេះមកនេះដាក់8.1មានតែដាក់អាហ្នឹងហើយមិនត្រូវដាក់នោះអត់ត្រូវទេអ្នកនរគ្នាអូខេហើយចង់បានញ៉ាំឆាត់មកអានេះស្នាប់ដៃដូមីណូបាទស្នាប់ដៃដូមីណូស្រោមដៃ Daytona នេះបងអូនគាត់សួរនៅក្នុង TikTok មួយពីរលេណាថ្មី Daytona តុនម៉ូមានមិនហឹងពេកវាមិនតុនពេកល្មមប្រើតម្លៃអាចធូរថ្លៃអឺតម្លៃវាដូចដៃស៊ីនដែរដែលស្អាតអញ្ចឹងណាអរគ្នាកាឡាការ៉ូឥឡូវចង់បានខ្ញុំឆាតមកឲ្យខ្នងបាទតិចទៀតខ្ញុំបញ្ចូលសវកឯងនេះខ្នងយើងសល់3ហ្នឹងអ្នកនរគ្នាអាពណ៌ខ្មៅហើយឯងដែលទុកកន្លែងជាងអត់យកមកទេខ្ញុំឆ្អៀតកន្លែងបាទទុកនៅកន្លែងជាងហុំឲ្យប្អូនហើយឯងចាំតែដល់ថ្ងៃប្អូនយកអញ្ចឹងអ្នកនរគ្នាអូខេអាវ៉ាន់យើងវាជាមានប៉ុណ្្នឹងទេនេះទីទៀតខ្ញុំដាក់ថាសនេះអឺម៉ូតូខ្ញុំខ្ញុំដាក់ថាសថ្មីដែររៀបបែងថ្មីមួយសេតបណ្ដោយទុកស្អីនេះនេះដាក់ចែអុយកប់សេរីដាក់ចឹងមកហើយយើងកុំខ្វល់បាទយើងដាក់សិនមកអស់លុយហើយអ្នកនរគ្នានេះដាក់ចឹងមកហើយយើងយកខ្ចៅទីតានាមមកដាក់មកនេះហឺដាក់ហឺដាក់មកហឺដាក់ ដាក់ហឺដាក់មកឲ្យគិតលុយមកនេះដាក់ចេះមកកប់សេរីហើយអ្នកគ្នាហឺដាក់ហឺដាក់ចឹងមកខ្ញុំដាក់ថាសហ្នឹងណាអ្នកគ្នាចុះខេត្តក៏ខ្ញុំដាក់ថាសហ្នឹងដែរដាក់ឯងមួយសែតប្រយថ្មីមកវិញខ្ញុំដោះលក់ឲ្យវិញដោះឆ្លៃលក់បន្ទឹកប្រោដាក់ចឹងស្អាតដែរអ្នកគ្នាអញ្ចឹងមកនេះហើយនោះកស៊ូដុំរបស់ខ្ញុំក៏ខ្ញុំដូរណាពីរំតោខ្ញុំចុះខាត់ខ្ញុំរៀបឲ្យស្តង់ដាអ្នកនរវាយើងជិះឆ្ងាយអញ្ចឹងខ្លាចមានបញ្ហាអញ្ចឹងយើងរៀបថ្មីថ្មីអស់អញ្ចឹងណាដាក់អញ្ចឹងមកនេះមកខ្ចៅពុកពុកមកកាប់សេរីបាត់ហើយតិចទៀតសបកចិត្តមកដល់ហើយអ្នកនេះសបកចិត្តមកដល់ហើយស្អាតអត់ដាក់អញ្ចឹងទៅស្អាតអត់អ្នកនេះដាក់អញ្ចឹងទៅមានអីស្អាតមួយយ៉ាងដែរសម្រាប់ចិត្តតែដាក់ហ្នឹងបណ្ដោយសល់មួយទុកទៅអីអាថាបាត់ជើងខ្ញុំដោះលក់ឲ្យប្អូននៅកំពង់សោមហើយគាត់យកហើយលក់តម្លៃធូរថ្លៃឲ្យគាត់ដែរថាខ្ញុំទៅដាក់ដែរឥឡូវដាក់អាហ្នឹងបណ្ដោយសម្រាប់ចិត្តហើយដុំOK ឥឡូវមានអីយ៉ាំ chat មកណាអ្នកចិត្តចូលឆ្នាំហើយដាក់មួយឈុតពីរឈុតឆាប់អស់បូមសល់ពីរប្រអប់ចង់បាន chat មកបូមវា110ទឹកប្រាក់ធម្មតាហើយនឹងកម្មកម្មពីរថ្ងៃទៀតបញ្ចូលកម្មនៅសល់តែសល់តែលេខទូចទេអ្នកនរគ្នាOK អរគុណច្រើន bye bye.